I never made it, but I know what it takes. I'm motivated by a mix of emotion. Got my state. ស្រីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបខ្ចីលុយរបស់ប្រព័ន្ធ Smart អញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់កំពុងតែប្រើប្រាស់ជាមួយ Smart គាត់ប្រកាសជាពេលខ្លះក៏អាចដាច់លុយដែរហើយពេលយប់យើងអស់លុយក៏យើងអត់ដឹងថាទៅបញ្ចូលកាតនៅឯណាទិញកាតនៅឯណាអញ្ចឹងជំរើសដ៏ល្អបំផុតគឺបងប្អូនទាំងអស់គ្នាខ្ចីលុយរបស់ Smart អញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាគាត់ប្រើអ្នកខ្លះក៏បានដឹងអ្នកខ្លះក៏អត់បានដឹងអញ្ចឹងសម្រាប់អ្នកអត់ដឹងមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំអូខេឥឡូវយើងចូលមកដល់នេះបងប្អូនទាំងអស់គ្នាចូលនៅកន្លែងពីថា Call បាទកន្លែង Call ហ្នឹងបន្ទាប់មកបងប្អូនចង់ខ្ចីលុយ Smart អញ្ចឹងឥឡូវខ្ញុំចង់ខ្ចី$1បាទបងប្អូនទាំងអស់គ្នាចុចផ្កាយ911ហើយផ្កាយទៀតមកអញ្ចឹងសម្រាប់$1គឺបងប្អូនចុចលេខ100បាទបន្ទាប់មកចុចត្រង់ជ្រូកមកហើយចុចបញ្ជូនទៅបងប្អូននឹងខ្ចីបាន$1ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលថាចង់ខ្ចី50សេនគឺបងប្អូនចុចបែបនេះផ្កាយ911ផ្កាយហើយលេខ50ត្រង់ជ្រូកបញ្ជូនគឺបងប្អូនទាំងអស់គ្នាខ្ចីបាន50សេនបាទអញ្ចឹងឥឡូវខ្ញុំចង់ខ្ចី100ខ្ញុំវាយលេខ100មកបាទហើយមិនដឹងថាខ្ចីបានអត់ទេពីព្រោះខ្ញុំខ្ចីសារមុនខ្ញុំភ្លេចថាខ្ញុំខ្ចីប្រហែលហើយបងប្អូនទាំងអស់គ្នាបើសិនជាសារមុនខ្ញុំខ្ចី50សេនឥឡូវខ្ញុំខ្ចី100ខ្ញុំខ្ចី1រៀលទៀតគឺបានបាទប៉ុន្តែបើសិនជាមុនខ្ញុំខ្ចីអស់1រៀលហើយឥឡូវខ្ចី1រៀលទៀតគឺអត់បានទេពីព្រោះខ្ញុំការបញ្ចូលលុយខ្ញុំមានកំណត់អញ្ចឹងខ្ញុំខ្ចី2រៀលអត់បានទេដល់យើងបញ្ចូលលុយប្រចាំខែច្រើនទៅខ្ចីបាន2រៀលទៅ5រៀលអីចឹងទៅអូខេឥឡូវខ្ញុំខ្ចី1រៀលយើងចុចសញ្ញា Call មកបាទយើងរងចាំវាមួយផ្លែតចាំមើលវាលោតមកសារមកយើងហើយអូខេឥឡូវគេដាក់ request បាទ$1ហើយយើងសងវាវិញគឺ$20ការវាអញ្ចឹងទាំងអស់1ទៅ1បាទអីយ៉ាគឺ$1 20សេនតែយើងសងវាវិញណាអូខេឥឡូវយើងស្នើសុំវាបានហើយវាផ្ញើសារមកយើងចូលទៅមើលមកនេះអូខេគេដាក់នេះហើយការស្នើសុំបាទការស្នើសុំ Smart Loan របស់អ្នកតម្លៃ$1បាទគេបូកនេះគេដាក់សញ្ញាបូកថ្លៃសេវាបាទថ្លៃសេវា20សេនអញ្ចឹងត្រូវបានយល់ព្រមនៅថ្ងៃទី21ខែ2 2022កម្ចីនេះត្រូវបានដាក់បញ្ចូលទៅបាទលេខរបស់អ្នកអញ្ចឹងកម្ចីរបស់យើងគឺនេះយើងសងវិញចំនួន$1 20សេនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងខ្ចី$1យើងសងវិញគឺ$1 20សេនសេវារបស់គេគឺគេកាត់20សេនផងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំឆែកទឹកលុយរបស់ខ្ញុំមកបាទឥឡូវខ្ញុំឆែកទឹកលុយរបស់ខ្ញុំអូខេ$1 13សេនគឺខ្ញុំមាន13សេននៅក្នុងហ្នឹងអញ្ចឹងការខ្ចីទឹកប្រាក់របស់ខ្ញុំគឺបានជោគជ័យហើយបងប្អូនទាំងអស់គ្នាអញ្ចឹងការបង្ហាញរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាកំពុងតែរកវីដេអូនេះហើយកំពុងមើលវីដេអូនេះផងដែរសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះផងដែរ